الحمد لله رب العالمين والصلاه والسلام على رسوله الكريم نبينا وحبيبنا مصطفى محمد صلى الله عليه وسلم اما بعد السلام عليكم ورحمه الله وبركاته អល់ហាំឌុលលីឡោះបងប្អូនទាំងអស់ជាទីស្រឡាញ់វិលមកជួបគ្នាម្ដងទៀតជាមួយនឹងចំណេះដឹងគ្ល័យៗរបស់សាសនាអ៊ីស្លាមរបស់យើងដល់ថ្ងៃនេះដែរយើងមានប្រធានបទគ្ល័យមួយទៀតដើម្បីចង់ចែកជូនទៅកាន់បងប្អូនអ៊ីស្លាមរបស់យើងវិញនោះគឺសិទ្ធិរបស់កូនស្រីនៅក្នុងសាសនាអ៊ីស្លាមរបស់យើងកូនស្រីគឺជាពរជ័យពីអល់ឡោះហូសុបាហានៈវតអាឡាមុនការមកដល់នៃសាសនាអ៊ីស្លាមក្មេងស្រីត្រូវបានគេធ្វើបាបយ៉ាងខ្លាំងនៅក្នុងសង្គមអារ៉ាប់ al jahiliyah អព្ភក្របខូនស្រីធ្លាប់តែមានអារម្មណ៍ខ្មាស់អីនៅពេលដែលកូនស្រីកាត់មកសង្គមអារ៉ាប់ធ្លាប់មជ្ឈសាពក្មេងស្រីទាំងរស់ដើម្បីបំបត្តិភាពអាម៉ាស់នៅពេលដែលភាពមុង្ងឹតនៅពេលដែលមនុស្សធ្លាប់ប្រព្រឹត្តចំពោះក្មេងស្រីយ៉ាងធ្ងន់ធ្ងរសាសនាអ៊ីស្លាមបានមកដល់ហើយបានបដិលសិទ្ធិដល់ស្រ្តីបងស្រីក៏ដូចជាកូនស្រីក៏ដូចជាប្រពន្ធនិងជាពិសាសចំពោះក្មេងស្រី ទោចដែលរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរអល់ឡោះ ሱ បហាន াহ ៊ូវតអាឡាទ្រង់បានមានបន្ទូលថាចម្ពោះអល់ឡោះជាម្ចាស់ដែលបានបង្កើតមេឃហើយនិងផែនដីទ្រង់បង្កើតនៅអ្វីអ្វីដែលទ្រង់សັບប្រហឫតីទ្រង់ប្រទានដល់អ្នកណាដែលទ្រង់ប្រាថ្នាចង់បានស្ត្រីកូនក្មេងឲ្យទ្រង់ ប្រាធៀនដល់អ្នកដែលទ្រង់ប្រាថ្នាចង់បានបរោះឬទ្រង់បានធ្វើឲ្យពួកគេបរោះនឹងសិត្រីហើយទ្រង់បានប្រទានឲ្យអ្នកដែលទ្រង់ប្រាថ្នាចង់បានកូនបើប្រកັດណាស់ទ្រង់ជ្រាបនិងមានសមត្ថភាពបំផុតអាយាត់ខាងលើនៃគម្ពីរអានបានបញ្ជាក់ថាអល់ឡោះសុបាហាណ াহ ៊ូតអាឡាមានអំណាចមានសមត្ថភាពមានមហិទ្ធិឫទ្ធិ ឬឆន្ទៈក្នុងការផ្ដោលអវ័យដែលត្រង់ចង់ផ្ដោលទៅកាន់នារីម្នាក់ដែលត្រង់ចង់អលឡោះគឺជាអ្នកដែលផ្ែកលឺប្រាជ្ញាដ៏ខ្ពង់ខ្ពស់បំផុតរបស់ត្រង់ដែលប្រទានឲ្យអ្នកដែលត្រង់ប្រាថ្នាកូនប្រុសកូនស្រីត្រង់ប្រទានកូនប្រុសដល់នារីដែលត្រង់ប្រាថ្នានិងកូនស្រីតែចំពោះដ៏ត្រង់ប្រាថ្នាតែប៉ុណ្ណោះណាប៊ីមូហាម៉ាត់ស ALLAHU ALAIHI WA SALLAM មានកូនស្រី4នាក់ហើយមានមតិ ការជាចាំគូនស្រីត្រូវបានគេចាត់ទុកថាគឺជាពរជ័យដ៏ពិសេសមួយនៅក្នុងសាសនាអ៊ីស្លាមដូចដែលអ្នករបស់យេហូដាមូហាម៉ាត់ស ALLAHU ALAIHI WA SALLAM ក៏បានប្រសាទថា Hadith Yaqulu sami'a turasulullah Sallallahu Alaihi Wa Sallam yaqul man kana lahu thalathun banatin fa sabara alayhinna wa at'amahunna wa saqahunna wa kasahunna min jitatihi គ <Sess hak /tactimates> ុនណ <Ether> ាឡ हू ហិ ጃ បានមីនអណ្ណា ರಿ យ៉ូមលគីយ៉ាម៉ះពេលបានលើរ៉ាស៊ូលរបស់ឡោះយេសសលឡោះអាឡៃហ៊ី ވަ សលឡាំបានមានប្រាសាសថាអ្នកណាហើយដែលមានកូនស្រី3នាក់ហើយអត់ធមុតចំពោះពួកគេហើយជាចម្បងបីបាច់ថែរក្សាពួកគេផ្ដល់នៅចំណីអាហារដល់ពួកគេនិងសម្លៀកបំពាក់ទ្រព្យសម្បត្តិដល់ពួកគេពួកគេនឹងធ្វើជាខែលពួកគេគឺជាខែលដើម្បីការពីគាត់អំពីភ្លើងនៅនៅថ្ងៃគីយ៉ាម៉ះ អល់ហាំឌុលលីឡោះតាមអមេរិកានៅក្នុងរីវ៉ាត់អ៊ីបនុម៉ាជានៅក្នុងហាត់ទេសរបស់ நப ិយង្គមូហាម៉ាត់សលឡាឡោះអាឡៃហិវ៉ាសលឡាំបានបច្ច័យយ៉ាងច្បាស់ថាអ្នកណាហើយដែលវាមានកូនស្រី៣នាក់ហើយវាចិញ្ចឹម៣បាច់ថែរក្សាកូនស្រីរបស់វាវាផ្តល់ចំណីអាហារដល់កូនស្រីរបស់វាវាផ្តល់នៅសិទ្ធិសេរីភាពដល់កូនស្រីរបស់វាវាផ្តល់នៅសម្ភារបំពើទ្រព្យសម្បត្តិដល់កូនស្រីរបស់វា នៅថ្ងៃគីយ៉ាម៉ាត់កូនស្រីរបស់វានៅហាយគឺជីខែលការពៀខ្លួនគេអំពីភ្លើងរបស់អល់ឡោះហូសុបាហាណ াহ ៊ូតាអាឡាអំពីទីររនកាមរបស់អល់ឡោះហូសុបាហាណ াহ ៊ូតាអាឡាអំពីភ្លើងនៅរុករបស់អល់ឡោះហូសុបាហាណ াহ ៊ូតាអាឡាអល់ហាំឌុលលីឡោះបងប្អូនទាំងអស់ជាទីស្រឡាញ់ នៅពេលនេះខ្ញុំសូមលើកយកមកពីសិទ្ធិនិងកតបកិច្ចរបស់កូនស្រីសាសនាអ៊ីស្លាមបានផ្ដល់សិទ្ធិសេរីភាពដល់ស្ត្រីក្នុងនាមជាកូនស្រីបងស្រីនិងភរិយាសាសនាអ៊ីស្លាមក៏បានបង្កើតនិងទទួលខុសត្រូវមួយចំនួនចំពោះពួកគេដែលត្រូវបានរៀបរាប់នៅខាងក្រោមនេះសាសនាអ៊ីស្លាមបានផ្ដល់សិទ្ធិសេរីភាពស្មើស្មើគ្នាចំពោះស្ត្រីនិងប្រុសនិងពណ៌នាថាគ្មានការរើសអើងប្រឆាំងលើពួកគេទេ សាសនាអ៊ីស្លាមបានផ្ដល់សិទ្ធិអប់រំដល់ពួកគេពួកគេអាចទទួលបានការអប់រំដោយមិនរើសហើយអាចធ្វើការសម្រាប់គ្រួសាររបស់ពួកគេផងដែរពួកគេមានសិទ្ធិលើទ្រព្យសម្បត្តិរបស់ពួកគេលើទ្រព្យសម្បត្តិរបស់ឪពុកម្ដាយរបស់ពួកគេចំណែករបស់នាងគឺពាកកណ្ដាលនៃបងប្រុសរបស់ពួកនាងនៅក្នុងទ្រព្យសម្បត្តិនោះនាងមានសិទ្ធិបដិសេធ ប្រាសនបាននាងមិនពេញចិត្តនឹងអំពីពីពីនឹងស្វាមីរបស់នាងសាសនាអ៊ីស្លាមបានបដិសេធអស់ពួកគេទទួលបានក្តីស្រឡាញ់នឹងការថែរក្សាដ៏ល្អឥតខ្ចោះបំផុតពីឪពុកម្តាយរបស់ពួកគេបងប្រុសបងស្រីរបស់ពួកគេនឹងស្វាមីរបស់ពួកគេកូនស្រីតែងតែជាកម្មសិទ្ធិរបស់គ្រួសារអអំពីពីពីបានបំផែកំណងនេះទេសម្ដាប់ធ្នាប់ សង្គមឥស្លាមរៀបចំយ៉ាងល្អឥតខ្ចោះសម្រាប់ការប្រព្រឹត្តចំពោះកូនស្រីដោយយុត្តិធម៌មើលថែពួកគេអប់រំពួកគេបណ្ដោះបណ្ដាលពួកគេសម្រាប់ថ្ងៃស្អែកហើយជីវិតកាន់តែប្រសើរគឺស្ថិតនៅក្នុងកម្មការតទួលខុសត្រូវរបស់ឪពុកម្ដាយចំពោះកូនស្រីរបស់ពួកគេពួកគេពួកស្រ្តីមានសិទ្ធិជ្រើសរើសប្តីរបស់ខ្លួនឪពុកម្ដាយត្រូវបានអនុញ្ញាតបង្ខំឲ្យនាងរៀបការជាមួយនឹងអ្នកដែលនាងមិនពេញចិត្តនោះទេ សាសនាអ៊ីស្លាមប្រាសិតឲ្យនេះនិយេយនិងបង្ហាញទស្សនៈនិងគំនិតរបស់នាងចំពោះមុកសាធារណជននៅក្នុងហាទីស១អានាសរ៉ឌីយ៉ាឡោះអាន់បានរីកាថាណាប៊ីមូហាម៉ាត់សលឡា ਹੁ អាលៃ হি វសលឡាំបានប្រសាទថាអ្នកណាដែលចិញ្ចឹមកូនស្រីពីរនាក់រហូតដល់ពួកគេពេញវ័យពួកគេនៅជាមួយខ្ញុំនៅក្នុងឋានសួគ៌យ៉ាងដូចនេះនៅពេលនោះថាពីយេមូហាម៉ាត់សលឡា ਹੁ អាលៃ হি វសលឡាំបានលើកមរៀមដៃពីរគឺយ៉ាងដូចនេះ គឺមានកុំលិតចិត្តគ្នាបំផុតរវាងអ្នកដែលបានមើលថារក្សាកូនស្រីតាំងពីរបស់ពួកគេគេនៅស្ថិតនៅជាមួយនឹងណាប៊ីមូហាម៉ាត់ស ALLAHU <laughs> ALAIHI <laughs> WA SALLAM នៅក្នុងឋានសួគ៌អាមេរិកានៅក្នុងរាជវង្សមូស្លីមកូនស្រីមានទំនួលខុសត្រូវឬកាតព្វកិច្ចគ្របដណ្ដប់ខ្លួននាងឲ្យបានត្រឹមត្រូវដើម្បីរស់នៅក្នុងសង្គមដែលសវត្ថិភាពនាងមានកាតព្វកិច្ចរក្សាសេចក្តីថ្លៃថ្នូររបស់ខ្លួននាងត្រូវស្មោះត្រង់ នឹងស្วามៃរបស់ពូនាងបន្ទាប់ពីរៀបការរួចអល់ហាំឌុលលីឡោះបងប្អូនទាំងអស់ជាទិសស្រឡាញ់ទាំងនេះគឺជាសិទ្ធិនិងកាតព្វកិច្ចខ្លះខ្លះរបស់ស្រ្តីយោងទៅតាមសាសនាអ៊ីស្លាមដែលអ្នកកាន់សាសនាអ៊ីស្លាមគ្រប់ប្រភេទគួរដឹងនិងបំពេញវាប្រសិនបានដល់នាមមេអ្នកចង់ដឹងអំពីកាតព្វកិច្ចគូនស្រីនោះវាគ្រប់គ្រាន់ហើយសម្រាប់កាតព្វកិច្ចសម្រាប់ក្មេងស្រីនិងស្រ្តី ដាវជាការីយ៍យូហាម៉ាស ALLAHU ALAYHI WA SALLAM មានកូនស្រីហើយភៀកច្រើននៃកូនកូនរបស់ជាការីយ៍យូហាម៉ាស ALLAHU ALAYHI WA SALLAM គឺជាកូនស្រីដូច្នោះនៅពេលអ្នកណាម្នាក់មានកូនស្រីកំទោសចិត្តកុំជំនួសដោយកាមិនសមបាច់ចិត្ត យើងត្រូវតែរឹករាមសមាជិកទទួលជោគនៅពូចេះពីអល់ឡោះហូសុបហាណ াহ វតអាឡាហើយសូមអបអស់សាទរជាមួយនឹងសមាជិកកសិការនិងមិត្តភក្តិទាំងអស់របស់អ្នកចម្ពោះកូនស្រីវាគឺចំពោះចេះពីអល់ឡោះហូសុបហាណ াহ វតអាឡាសូមអល់ឡោះការពារកូនស្រីការពារបុត្រាបុត្រីរបស់យើងទាំងអស់ឲ្យបានសុខស្លមាត់ពីឌុនយ៉ារហូតដល់ آخرا. وبالله التوفيق والهدايه والسلام عليكم ورحمه الله وبركاته